ជាបសួរពុកម៉ែបងប្អូនឥឡូវនេះយើងមានវីដេអូថ្មីឲ្យបងប្អូនទស្សនាទៀតហើយគឺជាប្រភេទវីដេអូមួយដែលគេហៅថាគឺប្រភេទវីដេអូរៀបឡានឲ្យអតិថិជនបាទគឺជាប្រភេទឡាន Toyota Alphard ហើយថ្ងៃនេះក៏យើងមានវីដេអូពិសេសមួយទៀតគឺ JP Toyota Vid ដែរបាទគឺប្រភេទ Toyota Vid គេហ្នឹងគឺយើងបើកទូតែម្ដងតោះចូលរួមទស្សនារបស់គ្នាវិញយើងមកដល់កន្លែងទូតោះយើងទៅមើលទូរបស់គ្នាបងប្អូនហើយកន្លែងទូនៅកន្លែងណាយើងទៅមើលទូរបស់គ្នាគឺជាប្រភេទទូToyota Vid ជាមួយនឹង Toyota Alphard ផងដែរបាទបងប្អូនមើលទូអត់បានកាត់ស៊ីលទេបាទលេខកូដទូ7522បងប្អូននៅខាងលើបាទស៊ីលនៅដល់ហើយទេស៊ីលបាទស៊ីលនៅឡើយទេនិយាយយើងចាប់ដើមធ្វើការកាត់ទូឲ្យបងប្អូនតែម្ដងបងប្អូនថ្ងៃនេះសារមានអតិថិជនមួយចំនួនដែលគាត់មកមើលឡាននៅក្នុងទូរបស់យើងតែម្ដងហើយអត់ហ៊ានទៅចិត្តទេខ្លាចបងប្អូននិយាយទៅអត់លឺបាទអញ្ចឹងមានអតិថិជនខ្លះគឺគាត់មកមើលនៅក្នុងការបើកទូរផ្ទាល់តែម្ដងហើយនេះគឺជាសកម្មភាពដែលយើងកំពុងតែធ្វើការបើកទូរជូនអតិថិជនផងដែរក៏ដូចគ្នាបាទប្រភេទឡានអាមេរិកអីក៏ដូចគ្នាបងប្អូនណាចង់ទៅលក់បន្តបងប្អូនអាច